ចូលរួមត្រេកអរពិធីការនីសឹមសូលីកាពពោះកូនដំបូងក្រោយរៀបការជិត4ឆ្នាំក្រោយរៀបការប្រមាណជាង74ឆ្នាំជាមួយនឹងមិត្តរួមអាជីពពិធីករលោកអេងរិទ្ធីនោះពេលនេះពិធីការនីសឹមសូលីកាបានពពោះកូនដំបូងហើយជាមួយនឹងការប្រកាសមានផ្ទៃពោះរបស់ភរិយាពីសំណាក់លោកអេងរិទ្ធីបានធ្វើឲ្យមិត្តភ័ក្តិនៅក្នុងសិល្បៈជាច្រើនជូនពរគាត់គ្រប់គ្នាជាមួយនឹងរូបភាពជាច្រើនសន្លឹកជាមួយភរិយាសឹមសូលីកានិងអ្នកម្ដាយនោះលោកអេងរិទ្ធីដែលសពថ្ងៃមានងារជាឯកឧត្តមនោះបានភ្ជាប់សំណេរថាអរគុណសន្តិភាពមានដំណឹងល្អជំរាបអ្នកម្ដាយអ្នកម្ដាយបានចៅទុនសាយផឹកទឹកសន្សើមមួយហើយក្រៅពីការប្រកាសពីការទទួលបានសមាជិកថ្មីលោកអេងរិទ្ធីក៏មិនបានឲ្យដឹងថាភរិយារបស់ខ្លួនពោះពោះកូនប៉ុន្មានសប្ដាហ៍ឡើយគេចាំបានថាកន្លងមកលោកអេងរិទ្ធីធ្លាប់លើកឡើងថាលោកនិងភរិយាចង់បានតាមគម្រោងមិនមែនចង់បានកូនដោយការចៃដន្យឡើយគួរបញ្ជាក់ថាមុនរៀបការលោកអេងរិទ្ធីនិងអ្នកនាងសឹមសូលីកាក៏មានកូនស្រីវ័យក្រមុំម្នាក់ទៅហើយជាមួយនឹងអតីតស្វាមីមុនតែសម្រាប់សមាជិកថ្មីនេះមិនទាន់មានការបញ្ជាក់ភេទនៅឡើយទេសឹមសូលីកានិងអេងរិទ្ធីត្រូវបានចាត់ទុកថាគឺជាដៃគូជីវិតស្នេហារលូនល្អនិងពោពេញទៅដោយសុភមង្គលហើយបើក្រឡេកមើលជីវភាពរបស់ពួកគាត់វិញហើយសូមមិនធម្មតាទេ